ធ្ងន់ទៀតហើយព្រំសំណាងនិងមនុស្សសិល្បៈសប្តាហ៍មុនចាញ់អ៊ីរ៉ង់ឥឡូវនេះសប្តាហ៍នេះត្រូវជួបអ៊ីរ៉ង់ទៀតហើយតើមានវាសនាដូចសប្តាហ៍មុនដែរឬក៏យ៉ាងណាខណៈដែលមនុស្សសិល្បៈជួបជាមួយនឹងជើងខ្លាំងរបស់អ៊ីរ៉ង់ដែលធ្លាប់ឈ្នះកីឡាករអង្គវរៈទៀតផងតោះបងប្អូនប្រិមិត្តមកដឹងនៅរឿងរ៉ាវនេះទាំងអស់គ្នាថាតើអធិរាជកន្ត្រៃយក្សគុណខ្មែរព្រមសំណាងនិងសម្រេចរាជសីគីងកងពិឃាតមនុស្សសិល្បៈត្រូវប៉ះជាមួយនឹងកីឡាកររូបណាតោះមកដឹងនឹងទស្សនាទាំងអស់គ្នាបាទស្វាគមន៍ការវិលត្រឡប់មកកាន់សង្វៀនគុណខ្មែរប៉ុស្តិ៍លេខ5ក្រោយពីសង្វៀនប៉ុស្តិ៍លេខ5បានបាទផ្អាកនឹងការផ្សាយអស់មួយរយៈធំឃើញថាសង្វៀនដ៏មានវ័យចំណាស់មួយនេះឥឡូវនេះបាទបានប្រមូលផ្ដុំទៅដោយអ្នកលេងគុណខ្មែរបាទរហូតទៅដល់6គូនៅក្នុងជំនួបមិត្តភាពអន្តរជាតិទាំងការប្រកួតបែបលក្ខណៈកងធម្មតានិងកង MMA ផងដែរមានគ្រប់ប្រភេទទម្ងន់បាទបងប្អូនប្រិមិត្តនៅក្នុងនោះមានបាទគូឯកប្រចាំសប្តាហ៍អ្នកលេងជង្គង់ពឹសកន្ត្រៃយក្សគុណខ្មែរព្រំសំណាងនឹងត្រូវប៉ះជាមួយនឹងកីឡាករបាទអ៊ីរ៉ង់ដែលមានឈ្មោះថាមេឌីកាលីលីបាទការប្រកួតនេះគឺជាការប្រកួតលក្ខណៈប្រើកង MMA ចឹងបងប្អូនប្រិមិត្តព្រំសំណាងបាទពូណាងរបស់យើងធ្វើការងារធ្ងន់ទៀតហើយបងប្អូនប្រិមិត្តចឹងពូណាងសប្តាហ៍មុនបងប្អូនបានដឹងហើយចាញ់បាទកីឡាកររបស់ប្រេស៊ីលបាទនៅសប្តាហ៍នេះឃើញថានៅត្រូវជួបជាមួយនឹងកីឡាកររបស់អ៊ីរ៉ង់ម្ដងចឹងបាទដៃគូរបស់ពូណាងមួយមួយសុទ្ធសឹងតែជាកីឡាករលំដាប់កម្រិតដែលបាទគេទទួលស្គាល់នៅក្នុងទ្វីបអន្តរជាតិដោយសារតែកីឡាករបរទេសម្នាក់ៗដែលឆ្លងកាត់នៅក្នុងប្រភេទទម្ងន់ធ្ងន់ធ្ងរនេះឃើញថាសុទ្ធសឹងតែជាកីឡាករដែលល្អល្អចាំមើលថាព្រំសំណាងអាចយកឈ្នះទៅលើកីឡាករមេឌីកាលីលីបានដែរឬក៏យ៉ាងណាដោយពូណាងក៏បាននិយាយថាការវិលត្រឡប់មកកាន់សង្វៀនលើកនេះគឺជាការត្រឡប់មកសាជាថ្មីធ្វើឲ្យបងប្អូនប្រិយមិត្តទទួលស្គាល់នៅការប្រកួតរបស់ព្រំសំណាងជាលើកដំបូងផងដែរខណៈដែលគូរងគូឯកគឺកីឡាករបាទដែលមានឈ្មោះថាមនុស្សសិល្បៈនឹងត្រូវប្រកួតជាមួយនឹងកីឡាករបាទម៉ូទេសាបាទម៉ូទេសារបស់អ៊ីរ៉ង់ម្នាក់នេះគឺធ្លាប់យកឈ្នះទៅលើកីឡាករអង្គរៈរបស់ប្រជាជនចក្រកម្ពុជាយើងហើយនៅថ្ងៃថ្លឹងទម្ងន់នៅបាញ់មេនេះឃើញថាម៉ូទេសាគេថាគេចង់ជួបពូណាងជាងជួបមនុស្សសិល្បៈប៉ុន្តែឥឡូវនេះបាទពូណាងក៏គាត់បានថាដែរចាំឆ្លងកាត់កីឡាករមនុស្សសិល្បៈមួយប្រកួតទៀតសូវបាទអញ្ចឹងលើកក្រោយអាចជួបជាមួយនឹងពូណាងបានហើយការប្រកួតនេះគឺជាការប្រកួតលក្ខណៈ Kickboxing Rule បាទអញ្ចឹង Kickboxing Rule នេះគឺអាចប្រើកែងធម្មតាបងប្អូនអញ្ចឹងគូបន្ទាប់បាទកីឡាករវង្សវិឆ័យនឹងត្រូវជួបជាមួយនឹងកីឡាករថៃដែលមានឈ្មោះថាកងប៉ាធំគូនេះក៏ជាគូដែលសងសឹកនៅក្នុងប្រភេទទម្ងន់72គីឡូក្រាមហើយលក្ខណៈបែបគុនខ្មែរគូនេះបងប្អូនប្រិមិត្តណាឃើញថាកងប៉ាធំនេះមកច្រើនហើយស្រុកខ្មែរយើងគាត់ធ្លាប់មកច្រើនប្រកួតជួបបាទជាមួយនឹងជើងខ្លាំងគុនខ្មែរយើងជាច្រើនផងដែរបាទខណៈដែលគូទី4បាទកីឡាករនងសាវនឹងត្រូវប៉ះជាមួយនឹងកីឡាករអារ៉ាសាហ្វអ៊ីបាទអារ៉ាសាហ្វអ៊ីនេះបាទឃើញថាក៏ជាកីឡាករដែលម៉ូយចាស់របស់យើងដែលស្ថិតនៅក្នុងប្រជាជាតិកម្ពុជាគាត់ប្រកួតញឹកផងដែរហើយនងសាវបងប្អូនឯងដឹងហើយជាការកីឡាករម្នាក់ដែលធ្លាប់បាទយកឈ្នះពេជ្រសម្បត្តិកាលពីកំឡុងប៉ុន្មានឆ្នាំមុនផងដែរអ្នកទាំងពីរនឹងត្រូវប្រកួតច្បាប់គុណខ្មែរនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមបាទគូទី5កីឡាករសំណាងចុងក្រោយនឹងត្រូវប៉ះគេមួយកីឡាករអ៊ីរ៉ង់បាទម៉ាសរេវីប៉ាហ្សៀបាទកីឡាករសំណាងចុងក្រោយនេះបងប្អូនប្រិយមិត្តពិតជាល្បីល្បាញខ្លាំងដែរកាលពីមុនគឺថាការប្រកួត
របស់គាត់ក៏ជាចាស់ភាសាហើយឥឡូវនេះក៏បានវិលត្រឡប់ចូលមកកាន់សង្វៀនសាជាថ្មីបាទ26ប្រកួតចុងក្រោយល្បីថាមិនទាន់ទទួលរងនៅបារាជ័យនោះទេបាទឥឡូវនេះចាំមើលថាគាត់នឹងត្រូវប៉ះជាមួយនឹងកីឡាករអ៊ីរ៉ង់បាទម៉ាស្រេវីបាជីនៅក្នុងប្រភេទទម្ងន់69គីឡូក្រាមបែបគុណខ្មែរបាទគូទី6ដែលជាគូចុងក្រោយលក្ខណៈមិត្តភាពអន្តរជាតិដែរគឺកីឡាករនីមើយសឹងម្ចាស់មេដាយមាសព្រឹត្តិការណ៍ស៊ីហ្គេមនឹងត្រូវប៉ះជាមួយនឹងកីឡាករនីអ៊ីរ៉ង់ដែលមានឈ្មោះថាសាហែលបាទឃើញថាប៉ុស្តិ៍លេខ5មកឈុតថ្មីនេះបងប្អូនរីមកប្លែកខ្លាំងមែនទែនគឺថាណែនណែនណាស់បងប្អូនសុទ្ធសឹងតែជាគូលក្ខណៈមិត្តភាពអន្តរជាតិចឹងការបាទបងប្អូនប្រិមិត្តកុំភ្លេចជួយ share នៅវីដេអូនេះម្នាក់មួយផងដើម្បីចែករំលែកជាព័ត៌មានទាំងអស់គ្នាសម្រាប់ការប្រកួតនេះនឹងធ្វើឡើងនៅម៉ោង6នាទីល្ងាចនៅថ្ងៃសៅរ៍បាទខែ5ឆ្នាំ2024នៅឯសង្វៀនបាទប៉ុស្តិ៍លេខ5ព្រែកកំពឹសអញ្ចឹងបងប្អូនប្រិមិត្តមានការផ្សាយផ្ទាល់នៅលើបាទផេក TV Fight ទាំងអស់គ្នាបាទឱកាសចែករំលែកជាមួយនឹងព័ត៌មានខ្លីអរគុណច្រើនជម្រាបលាបងប្អូនប្រិមិត្ត